វិធីបំបត្តិភាពភ័យខ្លាចនៅពេលរៀនបើកបរលើកដំបូងការចាប់ផ្ដើមរៀនបើកបររថយន្តលើកដំបូងនរណាក៏មានភាពភ័យខ្លាចដែរតែអ្វីដែលសំខាន់យើងត្រូវចេះបន្ស៊ាំខ្លួននិងស្វែងយល់ពីវាឲ្យបានច្បាស់លាស់មុនពេលបើកបរខាងក្រោមនេះជាវិធីបំបត្តិភាពភ័យខ្លាចសម្រាប់អ្នកដែលទើបតែរៀនបើកបរលើកដំបូង 1. បង្កើនភាពស្និទ្ធស្នាលជាមួយរថយន្តមុនពេលចាប់ផ្ដើមបើកបរអ្នកអាចចូលទៅអង្គុយនៅកៅអីតែកង់បន្ទាប់មកស្វែងរកទីតាំងចំណុចសំខាន់នៃមុខងារបញ្ជាបើកបរដូចជាឈ្នាន់ហ្គាឈ្នាន់ហ្វ្រាំងប្រអប់លេខភ្លើងសញ្ញាបត់ឆ្វេងស្ដាំកញ្ចក់មើលក្រោយនិងខ្សែក្រវ៉ាត់ជាដើម 2. រៀបចំឲ្យមានទំនុកចិត្តនៅពេលដឹងច្បាស់ពីទីតាំងមុខងារបញ្ជារួចរាល់ចាប់ផ្ដើមងាកមកសេរ៉េកៅអីអង្គុយទៅមុខឬថយក្រោយដើម្បីធ្វើយ៉ាងណាឲ្យអង្គុយស្រួលមើលនិងដាក់ជើងដល់ឈ្នាន់ហ្គានិងហ្វ្រាំងត្រឹមត្រូវការរែកខ្សែក្រវ៉ាត់សុវត្ថិភាពធ្វើយ៉ាងណាកុំឲ្យរត់កតឹងពេកជាពិសេសគ្រប់កញ្ចក់ឆ្លុះទាំងអស់ដូចជាកញ្ចក់ឆ្លុះក្រោយសងខាងនិងកញ្ចក់មើលក្រោយចំកណ្ដាលត្រូវសេរីយ៉ាងណាឲ្យមើលឃើញទិដ្ឋភាពឡានទាំងចំហៀងនិងខាងក្រោយច្បាស់ល្អ 3. សាកតាំងខ្លួនថាកំពុងបើកបរមុនពេលបើកបរអ្នកអាចតាំងខ្លួនធ្វើដូចជាកំពុងបើកបរដោយសញ្ជឹងគិតថានៅពេលដែលបើកបរគួរធ្វើអ្វីខ្លះនិងត្រូវប្រើមុខងារបញ្ជាណាខ្លះឧទាហរណ៍ដូចជាពេលធ្វើដំណើរទៅមុខត្រូវជន់ហ្វ្រាំងហើយរុញចង្កឹះលេខទៅអក្សរ D បន្ទាប់មកពន្លេងហ្វ្រាំងម្ដងបន្តិចដើម្បីឲ្យរថយន្តទៅមុខហើយបើចង់បង្កើនល្បឿនត្រូវជន់ឈ្នាន់ហ្គាបន្ថែមឬប្រសិនបើចង់បត់ឆ្វេងឬស្ដាំត្រូវប្រើភ្លើងសញ្ញាជាដើមទោះយ៉ាងណាវាគឺជារឿងដ៏ចាំបាច់បំផុតដែលអ្នកគួរតែស្គាល់ពីមុខងារបញ្ជាលើរថយន្តឲ្យបានគ្រប់ជ្រុងជ្រោយមុនពេលដែលធ្វើការបើកបរ 4. បញ្ឈប់សកម្មភាពរំខានអារម្មណ៍បើកបរនៅពេលកំពុងបើកបរអ្នកត្រូវមានមនុស្សម្នាក់ដែលមានទំនុកចិត្តលើបំផុតជាទូទៅគ្រូបង្រៀនបើកបរឬនរណាម្នាក់ដែលចេះបើកបរមកអង្គុយក្បែរដើម្បីបន្ថែមកម្លាំងចិត្តជាមួយគ្នានេះត្រូវបញ្ឈប់សកម្មភាពរំខានអារម្មណ៍បើកបរដូចជាសំឡេងទូរស័ព្ទរោឲ្យអ្នករួមដំណើរស្ងៀមស្ងាត់និងបិទចម្រៀងជាដើមម្យ៉ាងវិញទៀតនិងផឹកទឹកឲ្យបានរួចរាល់មុនពេលបើកបរ 5. ធ្វើចិត្តឲ្យសប្បាយនៅពេលដែលបើកបរត្រូវធ្វើអារម្មណ៍ឲ្យសប្បាយងាយស្រួលដើម្បីឲ្យការបើកបរប្រកបទៅដោយរលូននិងរំភើបរីករាយយ៉ាងណាមិញប្រសិនបើអ្នកបើកបរមានអារម្មណ៍ភ័យខ្លាចតឹងតែងនិងគ្មានទំនុកចិត្តនោះកំហុសងាយនឹងកើតឡើងហើយគ្រោះថ្នាក់ក៏ងាយប្រឈមដូចគ្នាដែរ